សួស្តីអ្នកទាំងអស់គ្នាតោះជួបជាមួយខ្ញុំសុជាតិបន្តទៀតថ្ងៃនេះខ្ញុំសូមលើកយករបៀបប្រើប្រាស់ពាក្យ Miss, Miss, Mrs, Mr ហើយនិង Doctor មកបង្ហាញអ្នកទាំងអស់គ្នាជាទូទៅមានការប្រើប្រាស់ជាលោកច្រឡំគ្នានឹងដោយសារតែការយល់មិនច្បាស់អញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាឲ្យច្បាស់អំពីការប្រើប្រាស់ពាក្យទាំងអស់នេះអូខេតោះយើងចាប់ផ្ដើមមើលតែម្ដងពាក្យ Miss អានថា Miss ណា Miss ដល់ពេលមួយទៀតអាន Miss ណា Z ជាមួយនឹង Z ហ្នឹងណាអញ្ចឹងអានេះអានថា Miss បកប្រែថាកញ្ញាអូខេអញ្ចឹងពាក្យ Miss ហ្នឹងប្រើជាមួយស្ត្រីវ័យក្មេងណាប្រើជាមួយស្ត្រីវ័យក្មេងយើងប្រើ Miss អូខេចំណែកអានឹងប្រើជាមួយស្ត្រីដែលមិនទាន់រៀបការហើយនៅមានអាយុក្រោម30ឆ្នាំអូខេអញ្ចឹង Miss ប្រើជាមួយស្ត្រីវ័យក្មេងហើយប្រើជាមួយស្ត្រីដែលមិនទាន់រៀបការហើយមានអាយុក្រោម30ឆ្នាំទៀតតែបើមានអាយុលើស30ឆ្នាំយើងប្រើអីផ្សេងអូខេអញ្ចឹង Miss ហ្នឹងបកប្រែថាកញ្ញាឬក៏នាងកញ្ញាអីចឹងទៅអូខេអញ្ចឹងឧទាហរណ៍ Miss Moninit អូខេអញ្ចឹងកញ្ញា Moninit ណាឈ្មោះកូនស្រីខ្ញុំឈ្មោះ Moninit Miss Moninit កញ្ញា Moninit ណាហើយ Excuse me Miss you drop your purse អូខេ you drop your purse purse ហ្នឹងកាបូបលុយស្រីណាបូបលុយស្ត្រីហ្នឹងគេហៅ purse excuse me miss you drop your purse សំទោសកញ្ញាអ្នកធ្លាក់ឬក៏ធ្លាក់កាបូបលុយហើយអញ្ចឹងណាកាបូបលុយរបស់អ្នកធ្លាក់ហើយអញ្ចឹងណាអូខេ Miss Thin គឺកញ្ញា Thin ណាកញ្ញា Thin ជាទូទៅគេហៅតកូលទេគេប្រើជាមួយតកូលទេប៉ុន្តែខ្មែរយើងដោយសារយើងអត់ធ្លាប់ហៅតកូលយើងហៅតែឈ្មោះយើងហៅអូខេ Miss Moninit ក៏បាន Miss Thin ក៏បាន Miss Thin come here please អូខេកញ្ញា Thin ឬក៏កញ្ញាតកូល Thin សូមអញ្ជើញមកណាអូខេកញ្ញា Thin សូមអញ្ជើញមកណាឬក៏កញ្ញាតកូល Thin សូមអញ្ជើញមកណា plate អូខេ Miss Thin come here please អូខេអញ្ចឹង Miss បកប្រែថាកញ្ញាអូខេប្រើសម្រាប់ស្ត្រីវ័យក្មេងនិងស្ត្រីដែលមិនទាន់រៀបការហើយមានអាយុក្រោម30ឆ្នាំទៀតណាចុះបើលើស30ឆ្នាំប្រើអីវិញគឺប្រើអីផ្សេងទៀតអូខេ Mrs អានថា Mrs គឺបកប្រែថាលោកស្រីឬក៏អ្នកស្រីណា Mrs អូខេគាត់ណាបកប្រែប៉ុណ្ណឹងអ្នកនរដឹងហើយតែប្រើជាមួយអ្នកណាណា Mrs គឺលោកស្រីឬក៏អ្នកស្រីអញ្ចឹងប្រើជាមួយស្ត្រីដែលរៀបការហើយអូខេប្រើជាមួយស្ត្រីដែលរៀបការហើយអូខេប្រើជាមួយស្ត្រីព្រោះ Mrs ហ្នឹងជាឋានៈជាផ្លូវការរបស់ស្ត្រីដែលរៀបការហើយគេប្រើ Mrs អូខេសូមចងចាំថាស្ត្រីខ្លះចង់ឲ្យគេហៅ Mrs ទោះបីជាប្តីគាត់បានស្លាប់ឬក៏លែងលះគ្នាក៏ដោយអូខេអញ្ចឹង Mrs ហ្នឹងគឺស្ត្រីដែលរៀបការហើយឬក៏ស្ត្រីដែលរៀបការហើយតែគាត់លែងលះឬក៏ប្តីស្លាប់តែគាត់នៅចង់បន្តប្រើ title នេះគាត់អាចប្រើបានណាគាត់ប្រាប់គេថាខ្ញុំចង់ឲ្យហៅខ្ញុំ Mrs អញ្ចឹងទៅអូខេឧទាហរណ៍ Mrs Wood អូខេអ្នកស្រី Wood អូខេឬក៏លោកស្រី Wood អញ្ចឹងទៅអូខេ Mrs ឈុនណាលោកស្រីឈុនឬក៏អ្នកស្រីឈុនអូខេ Mrs ឈុនស្រីនាងយើងហៅឈ្មោះពេញក៏បានយើងដាក់តកូលគាត់ក៏បានណាអូខេ Mrs ឈុនស្រីនាងឧទាហរណ៍អីចឹងទៅ Are you Mrs Solida តើអ្នកគឺអ្នកស្រី Solida មែនទេអូខេ Are you Mrs Solida តើអ្នកគឺជាអ្នកស្រី Solida មែនទេអូខេអញ្ចឹងនេះគឺជាការប្រើប្រាស់ពាក្យ Mrs អូខេអញ្ចឹង Mrs សម្រាប់ស្ត្រីដែលរៀបការហើយវាជាឋានៈរបស់ស្ត្រីដែលរៀបការហើយអូខេតោះយើងតទៅទៀតអានេះអានថា Miss អូខេ Miss ទៅសេជាមួយនឹងអក្សរ Z បើសិនជា Miss កញ្ញាគឺទៅសេជាមួយអក្សរ S អូខេអាន Miss ដល់ពេលនេះអាន Miss អូខេឬក៏ Maze អាន Maze ក៏បាន Miss ក៏បានណាអាចអានបានពីរ Maze ក៏បាន Miss ក៏បានអូខេបកប្រែថាអ្នកស្រីឬក៏អ្នកនាងអូខេអញ្ចឹងយើងប្រើ Miss ឬក៏ Maze នេះប្រើពេលមិនដឹងច្បាស់អំពីស្ថានភាពគ្រួសាររបស់ស្ត្រីនោះអូខេសំទោសយើងប្រើពាក្យ Miss ឬក៏ Maze នេះអាន Maze ឬក៏ Miss នេះនៅពេលដែលយើងមិនដឹងច្បាស់អំពីស្ថានភាពគ្រួសាររបស់ស្ត្រីនោះមិនដឹងថារៀបការឬក៏នៅណាមិនដឹងថាមានប្តីឬក៏លែងលះហើយគឺក៏នៅទេអញ្ចឹងយើងអត់ដឹងយើងចាក់កដាលអញ្ចឹងយើងប្រើពាក្យ Miss អូខេយើងប្រើ Miss នេះតែម្ដងអូខេ
អូខេអញ្ចឹងយើងប្រើនៅពេលអ្នកមិនដឹងច្បាស់ថាស្ត្រីនោះមិនទាន់រៀបការឬអត់នឹងមានអាយុក្រោម30ឆ្នាំឬក៏អត់ជួនកាលយើងមើលអត់ដឹងឯអ្នកខ្លះយើងអត់ដឹងថាតើគាត់រៀបការឬក៏នៅទេហើយឬក៏យើងអត់ដឹងថាតើគាត់មានអាយុ30ឆ្នាំឬក៏លើស30ឆ្នាំទេអញ្ចឹងយើងអត់ដឹងទេអញ្ចឹងយើងប្រើកដាលតែម្ដងប្រើ miss អូខេប្រើសម្រាប់ស្ត្រីដែលប្តីស្លាប់ឬស្ត្រីដែលបានលែងលះគ្នាណាស្ត្រីដែលបានប្តីស្លាប់ឬក៏លែងលះគ្នាយើងប្រើ miss អញ្ចឹងតែបើសិនជាស្ត្រីនោះគាត់ប្រាប់យើងថាខ្ញុំចង់ឲ្យប្រើ Mrs អូខេព្រោះគាត់រក្សាtitle របស់ដែលគាត់នៅជាមួយប្តីគាត់ហ្នឹងណាក្រោមប្តីគាត់ហ្នឹងបានអូខេតែតាមពិតបើសិនតាមការប្រើប្រាស់ត្រឹមត្រូវបើសិនតែគាត់ចង់ប្រើ Mrs តើតែគាត់រក្សានៅតកូលប្តីគាត់ព្រោះពីដើមធម្មតាស្ត្រីត្រូវដាក់តកូលខាងប្តីណាមិនយុត្តិធម៌ទេនិយាយមែនតើទៅណាប៉ុន្តែដោយសារតែសប្តាហ៍ថ្ងៃគឺយើងអាចប្រើបានសម្រាប់ហៅឈ្មោះខ្លួនឯងឈ្មោះផ្ទាល់របស់បុគ្គលក៏បានឈ្មោះតកូលគ្រួសារប្តីក៏បានអញ្ចឹងយើងប្រើMrs ទៅប៉ុន្តែបើសិនដូចក្នុងករណីនេះបើសិនក្នុងគាត់ករណីចង់រក្សា Mrs គឺគាត់ត្រូវតែរក្សាឈ្មោះប្តីគាត់តកូលប្តីគាត់ឬក៏ឈ្មោះប្តីគាត់អូខេប៉ុន្តែបើសិនជាគាត់ចង់ប្រើតែឈ្មោះគាត់គឺត្រូវប្រើ Miss តែម្ដងអូខេតោះយើងមើលឧទាហរណ៍ Their teacher is Miss Allen អូខេ Their teacher is Miss Allen Miss មិន Miss ទេណា Miss Allen Z ជាមួយនឹង Z ណាឬក៏ Z ណាគ្រូបង្រៀនរបស់គេគឺអ្នកស្រី Allen ឬក៏អ្នកនាង Allen អូខេ What can I do for you Miss Jackson អូខេលោកស្រីអ្នកស្រី Jackson ឬក៏អ្នកនាង Jackson តើមានអីឲ្យខ្ញុំជួយទេឬក៏អ្នកនាងអញ្ជើញមានការអីដែរ What can I do for you អូខេ Mrs ស្រីមុំ works with me អូខេអ្នកស្រីមុំឬក៏អ្នកនាងស្រីមុំធ្វើការជាមួយខ្ញុំអូខេអញ្ចឹងអ្នកស្រីមុំធ្វើការជាមួយខ្ញុំភ្លេចចំណុចមួយតាមពិតទៅស្ត្រីដែលអាយុលើ30ឆ្នាំណាអាយុលើ30ឆ្នាំបើសិនជាអត់ទាន់រៀបការក៏យើងហៅអាន Miss បានដែរអាន Miss មិនមែនអានកញ្ញាទៀតទេមិនមែនអាន Miss ទេគឺ Miss អូខេចំណុចមួយត្រូវបន្ថែមក្នុងហ្នឹងអូខេតែបើគាត់រៀបការហើយអាន Mrs បើគាត់មិនទាន់រៀបការអាន Miss អាចហៅ Miss តែម្ដងអាន Miss អូខេឥឡូវចំណាំអញ្ចឹង Miss អាន Miss ប្រើពេលមិនដឹងច្បាស់អំពីស្ថានភាពគ្រួសាររបស់ស្ត្រីនោះអូខេទី2 Miss តែងតែជាជំរើសល្អសុវត្ថិភាពបំផុតនិងល្អបំផុតចំពោះព្រោះ Miss នឹងជាឋានៈកណ្ដាលដែលប្រើបានទាំងស្ត្រីដែលមិនទាន់រៀបការនិងរៀបការហើយអូខេអានថា Miss អូខេអញ្ចឹងចំណាំកន្លែងហ្នឹងអូខេឥឡូវ Doctor ម្ដងអានថា Doctor បកប្រែថាវេជ្ជបណ្ឌិតឬក៏បណ្ឌិតអូខេតើប្រើនៅពេលណាណាអ្នកនរធ្លាប់ច្រឡំអត់ Doctor អូខេអញ្ចឹង Doctor ហ្នឹងគឺអាន Doctor ប្រើសម្រាប់ស្ត្រីឬបុរសទាំងប្រុសទាំងស្រីណាដែលជាវេជ្ជបណ្ឌិតអូខេកាលណាបុរសឬក៏ស្ត្រីនោះដែលជាវេជ្ជបណ្ឌិតរៀនចប់ផ្នែកពេទ្យហ្នឹងគេហៅថា Doctor ណារៀនចប់8ឆ្នាំគេហៅ Doctor អូខេអញ្ចឹងហើយមួយទៀតគឺប្រើសម្រាប់ស្ត្រីឬក៏បុរសដែលមានការសិក្សាដល់កម្រិតបណ្ឌិតអូខេពេលណាគេហៅ Doctor គឺទល់បុគ្គលហ្នឹងគឺជាស្ត្រីឬបុរសដែលរៀនចប់ដែលជាវេជ្ជបណ្ឌិតគាត់ជាបណ្ឌិតគឺគេហៅថាបណ្ឌិតអញ្ចឹងមួយទៀតគឺគេហៅ Doctor ណាហើយមួយទៀតគឺប្រើសម្រាប់ស្ត្រីឬក៏បុរសដែលមានការសិក្សាដល់កម្រិតបណ្ឌិតណាកម្រិតបណ្ឌិតអញ្ចឹងគេហៅ PhD ឬក៏ពាក្យពេញ Philosophy Doctor អូខេ PhD ឬក៏ Philosophy Doctor បកប្រែថាបណ្ឌិតទស្សនវិជ្ជាអីចឹងទៅអូខេអប Dr. គុណវុឌ្ឍអូខេលោកវេជ្ជបណ្ឌិតគុណវុឌ្ឍឬក៏លោកបណ្ឌិតគុណវុឌ្ឍណា I have an appointment with Dr. John at 10 o'clock អូខេ I have an appointment ខ្ញុំមានការណាត់ with Dr. John ជាមួយនឹងលោកគ្រូពេទ្យ John ឬក៏លោកវេជ្ជបណ្ឌិត John ហ្នឹងនៅម៉ោង10គត់អីចឹងទៅ
Dr. John earned his PhD from New York University Dr. John ទទួលបាន earn his PhD ទទួលបានកម្រិតបណ្ឌិតរបស់គាត់មកពីទីសាកលវិទ្យាល័យ New York អីចឹងទៅអូខេមើល Mr ម្ដង Mr ស្រួលទេអរគ្នាបាទអត់បាក់ចំណាំបបតែថាលោកអូខេប្រើសម្រាប់បរោះទូទៅទាំងរៀបការទាំងមិនទាន់រៀបការទាំងពោះម៉ាយទាំងអីទាំងអស់ប្រើបានទាំងអស់អូខេអញ្ចឹងមានតែប៉ុណ្ណឹងអរគុណអ្នកនរគ្នាជម្រាបលាបាយបាយ